សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបចៀនសាច់ក្រកឲ្យឆ្អិនល្អនិងមានពណ៌ស្អាតខ្ញុំមានសាច់ក្រកកន្លះគីឡូទិញពីផ្សារដំបូងយើងធ្វើការកាត់សាច់ក្រកជាកង់យកខ្សែដែលចងសាច់ក្រកនោះចេញបន្ទាប់មកដាក់ត្រាំទឹកបន្ទាប់ពីយើងយកសាច់ក្រកយកទៅត្រាំទឹកហើយយើងចាប់ផ្ដើមលាងសាច់ក្រកមួយឲ្យបានស្អាតពួកការលាងសាច់ក្រកនេះដែរខ្ញុំលាង2ដងនៅពេលនេះសាច់ក្រករបស់យើងបានលាងស្អាតរួចរាល់ហើយតបមកយើងចាប់ផ្ដើមដាក់ខ្ទះឲ្យក្តៅរួចហើយចាក់ទឹកធម្មតាចូលកន្លះកែវបន្ទាប់មកយើងចាប់ផ្ដើមចាក់សាច់ក្រកដែលយើងលាងសម្អាតរួចរាល់ហើយនោះចូលក្នុងខ្ទះចាពេលយើងដាក់សាច់ក្រកជាមួយនឹងទឹកដូចនេះយើងធ្វើការកូរត្រឡប់ចុះឡើងដើម្បីឲ្យសាច់ក្រករបស់យើងបានឆ្អិនសព្វតែម្ដងចានៅពេលនេះសាច់ក្រករបស់យើងស្ងួតទឹកបន្តិចហើយដើម្បីឲ្យសាច់ក្រកក្រហមបានល្អខ្ញុំធ្វើការបន្ថែមប្រេងឆារួចបន្តការចៀនរហូតដល់សាច់ក្រកក្រហមល្អដើម្បីធ្វើឲ្យសាច់ក្រកក្រហមសព្វល្អយើងព្យាយាមក្នុងការប្រែសាច់ក្រកឲ្យបានគ្រប់ជ្រុងនៅពេលនេះឃើញថាសាច់ក្រករបស់យើងខាងក្នុងក៏ឆ្អិនល្អហើយខាងក្រៅវិញឡើងពណ៌ក្រហមមុខម្ហូបសាច់ក្រកចៀនបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ